ជំរាបសួរលោកសេនីកញ្ញានិងបងប្អូនសិស្សនិស្សិតទាំងអស់ពីខ្ញុំផតសាងីគឺជាជំនួយការដៃគូអាជីវកម្មផ្នែកធនធានមនុស្សនៃក្រុមហ៊ុន TEDP Management Consulting គុណភាពបុគ្គលិកបានក្លាយទៅជាប្រធានបទមួយដ៏សំខាន់ដែលគេតែងតែជជែកវែកញែកនៅក្នុងក្រុមអ្នកគ្រប់គ្រងនិងម្ចាស់អាជីវកម្មព្រោះថាគុណភាពបុគ្គលិកល្អបុគ្គលិកមានសមត្ថភាពនឹងនាំឲ្យអង្គភាពទទួលបានផលចំណេញខ្ពស់តាមការសិក្សាជ្រាវជ្រាវរបស់អ្នកជំនាញ People Key និង Career Network បានរកឃើញថាមានកត្តាជំរុញទឹកចិត្តអាកប្បកិរិយាគុណតម្លៃរបស់បុគ្គលិកគឺមានការចេះអតិពលយ៉ាងខ្លាំងចំពោះគុណភាពធនធានមនុស្សក្នុងការអនុវត្តការងារតើមានអ្វីអាចដោះស្រាយបញ្ហាទាំងនេះបានថ្ងៃនេះនាងខ្ញុំសូមណែនាំនៅកម្មវិធី Computer 1ហៅថាកម្មវិធីគូកងការងារដើម្បីមកជួយដោះស្រាយបញ្ហាខាងលើកម្មវិធីគូកងការងារគឺជាកម្មវិធីដែលវាស់ស្ទង់ដោយខ្លួនឯងនៅក្នុងកុំព្យូទ័រដើម្បីស្វែងរកនូវចំណុចខ្លាំងចំណុចដែលត្រូវអភិវឌ្ឍបន្ថែមកត្តាជំរុញទឹកចិត្តក្នុងការងារគុណវុឌ្ឍិការងារដើម្បីគូកងឲ្យទៅជាមួយនឹងប្រភេទការងារក្រុមបរិយាយការងារដើម្បីលើកទឹកចិត្តតេទៀងនិងរក្សាបុគ្គលិកឲ្យនៅជាមួយអង្គភាពបានយូរសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយបើសិនបើលោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនសិស្សនិស្សិតទាំងអស់ចង់ជៀបច្បាស់អំពីការប្រើប្រាស់កម្មវិធីគូកងការងារសូមទំនាក់ទំនងមកកម្មយើងខ្ញុំឥឡូវនេះដើម្បីទទួលបានព័ត៌មានថ្មីថ្មីទាក់ទងនឹងវិធីសាស្ត្រក្នុងការគ្រប់គ្រងធនធានមនុស្សកុំភ្លេចណា Click Like Share និង Subscribe Channel YouTube របស់ក្រុមហ៊ុនយើងខ្ញុំហើយយើងខ្ញុំនឹងរងចាំប្រឹក្សាយោបល់ជួយលោកអ្នកជំនាញសូមអរគុណ